ពុំមានជាបន្តទៀតចាពុំមានចុងក្រោយគឺបាត់ដំបងគ្រាន់តែគូកំណត់ចៅអស់ស្រូវមួយតោនលក់ដើម្បីយកលុយបញ្ចប់រឿងចំនួនតូចតាចទីបំផុតនៅតែមិនបានរួចខ្លួនទៀតចាលោកអធិការរងស្រុកសង្កែឈ្មោះសយសុខនបានជាឲ្យកម្លាំងប៉ូលីសចុះទៅចាប់ខ្លួនចាប៉ូលីសឃុំខចុះទៅចាប់ខ្លួនបរិសម្នាក់ឈ្មោះព្រឹកលោកវាយតប់គ្នាបង្ករបួសស្នាមនៅត្រង់លើចិញ្ចើមដែលបានបងសំណងឲ្យទៅខាងជនរងគ្រោះតាមការទាមទារផ្លូវច្បាប់រដ្ឋបវេណីតាមផ្លូវច្បាប់រដ្ឋបវេណីនេះកាលពីថ្ងៃទី5ខែកុម្ភៈឆ្នាំ2017ប្រភពពីឈ្មោះព្រឹកច្រាប់អាយុ27ឆ្នាំត្រូវជាម្ដាយម្ចាស់កម្មវិធីខួបកំណើតកូនស្រីបានឲ្យដឹងថាបន្ទាប់ពីឪពុករបស់ខ្លួនចូលទៅធ្វើការសម្របសម្រួលរួចមកស្រាប់តែនៅថ្ងៃទី7ខែកុម្ភៈមានកម្លាំងប៉ូលីសឃុំ2នាក់បានទៅសួរនាំរកឈ្មោះព្រឹទ្ធបញ្ញាដែលប្រាប់ថាបានទទួលប័ណ្ណបញ្ជាពីលោកអធិការស្រុកសង្កែឲ្យមកនាំខ្លួនបរិសម្នាក់ដែលជាជនដៃដល់ដើម្បីទៅអធិការស្រុកសង្កែសួរនាំជាថ្មីឈ្មោះព្រឹទ្ធច្រាប់បានសុថារឿងប្អូនប្រុសរបស់ខ្ញុំបានវាយឲ្យឈ្មោះសាយភៀនរងរបួសពោះថ្ងាបានបញ្ចប់រឿងដោយបង់លុយចំនួន50ម៉ឺនរៀលនិង20ម៉ឺនរៀលទៀតជាថ្លៃផាកពិន័យទៅខាងប៉ូលីសប៉ុស្តិ៍រួចស្រេចហើយតើចានេះជាការឆ្លើយតបកម្លាំងប៉ូលីសប៉ុស្តិ៍ពីររូបនោះបានឆ្លើយថាមិនដឹងទេបើចង់ដឹងច្បាស់ខលទៅសួរខាងអធិការស្រុកសង្កែទៅក្រោយមកឈ្មោះព្រឹទ្ធច្រាប់បានសុំលេខពីឪពុកខ្លួនដែលទៅបានទៅបញ្ចប់រឿងរ៉ាវនឹងបងលួយកាលពីថ្ងៃទី5ខែកុម្ភៈកន្លងមកហើយក៏បានខលសួរហេតុផលនោះលោកប៉ូលីសប៉ុស្តិ៍ម្នាក់ឈ្មោះសយសុខនជានគរបាលស្រុកសង្កែបានប្រាប់តាមទូរស័ព្ទថាបើចង់ឲ្យរឿងនឹងចប់ត្រូវម្ចាស់កម្មវិធីខួបឈ្មោះស៊ិនសុកបឿនដកពាក្យបណ្ដឹងពីខាង PM ដែលថាឈ្មោះសាយភៀនបានចូលទៅអុកឡុកក្នុងពិធីខួបកំណើតកូនស្រីនោះសិនតើរឿងនោះនឹងចប់បើពុំនោះទេលោកត្រូវបន្តរឿងនេះទៅលើទៀតហើយលុយដែលបានបង់នោះទុកជាមោឃៈលោកតាន់ព្រឿនអាយុ58ឆ្នាំត្រូវជាឪពុកបានឡើងទៅបំភ្លឺនៅចំពោះមុខសមាជិកនៅអធិការដ្ឋានស្រុកសង្កែបន្ទាប់ពីរឿងចំនួនវាយតប់គ្នានៅក្នុងកម្មវិធីខួបកំណើតចៅថ្ងៃទី27ខែមករាឆ្នាំ2017នៅផ្ទះកូនស្រីរបស់គាត់ដែលនៅមិនឆ្ងាយពីគ្នាប៉ុន្មាននោះលោកតាន់ព្រឹទ្ធបានបន្តទៀតថាបន្ទាប់ពីនគរបាលទទួលផែនយុទ្ធធរបានសម្របសម្រួលផ្នែករដ្ឋបវេណីរួចមកក្នុងកិច្ចសន្យារយៈពេល5ថ្ងៃនឹងត្រូវនាំយកលុយទៅប្រគល់ជូននៅអធិការដ្ឋាននគរបាលស្រុកសង្កែដែលមានលោកអធិការរងឈ្មោះសយសុខនជាអ្នកដំណើររឿងចំនួននោះលោកតាន់ព្រឹទ្ធបានបន្តទៀតថាដែលលោកមានជីវភាពអន់ខ្សោយមិនមានលុយនៅជាប់ខ្លួនទៅលោកសម្រាប់ចិត្តនាំយកស្រូវចំនួន1តោនដើម្បីលក់យកលុយទៅបង់បញ្ចប់រឿងទីបំផុតត្រូវសមាជិកក៏ហៅជន់ដៃដល់ដែលជាកូនប្រុសបង្ការរបស់គាត់ដដែលដែលប្រាប់ពាក្យថាបើឈ្មោះស៊ិនសុកបឿនដកមិនដកពាក្យប្តឹងក្នុងរឿងថាលោកសាយភៀនបានទៅអុកឡុកក្នុងពិធីខួបកំណើតក្មេងស្រីដែលជាចៅនោះហើយក៏បុគ្គលដែលម្ចាស់កម្មវិធីមិនបានអញ្ជើញនោះចា៎ខ្ញុំនឹងមួយគូអោយបាទអស់សំណើចបន្តិចណាសម្រាប់ខ្ញុំអស់សំណើចបន្តិចសម្រាប់ខាងសមត្ថកិច្ចចាហើយក៏ជារឿងមួយដែលមិនគួរដែលកើតមានឡើងទេសម្រាប់ពិធីបន់អ្វីមួយចាបើតាមក្នុងរឿងនេះចំនួនហ្នឹងគឺថាផ្ដាំនៅសារតែឈ្មោះសាយភៀនហ្នឹងគាត់ទៅអុកលុកក្នុងពិធីហ្នឹងមុនចាបង្កឲ្យទៅជារឿងចាអញ្ចឹងនឹងហើយរឿងក្នុងដែលយើងបានអានមិនបើយើងបានវិភាគពីហងអង្ហែតតិចណាចាបើសិនជាពីអង្ហែតវិញអ្នកដែលខុសគឺអ្នកដែលបង្កទេប៉ុន្តែសម្រាប់ដែលអ្នកដែលវាយគេមុនបាទអ្នកទៅគេវាយក្នុងគ្រូហើយចាហើយអ្នកដែលគេវាយគេមុននោះគឺជាជនណៃដល់អញ្ចឹងដោយសារតែគ្រួសាររបស់គាត់នឹងមិនចង់ឲ្យមានរឿងវែងឆ្ងាយទេសម្រាប់ដែលរឿងនេះសម្រាប់នោះនេះគាត់ក៏ព្រមបាទបាទបងលុយទៅណាបើជុលទៅពោះក្បាលប៉ុណ្្នឹងហើយបងលុយឲ្យខាងសមត្ថកិច្ចនឹង20ម៉ឺនទៅហើយជន់ដៃដល់នឹងឲ្យគាត់អឺមកជន់ទៅគ្រូដែលគាត់មកលុកពីដំបងហ្នឹងបាទចុងក្រោយខ្វាច់ជន់ដៃដល់វិញណាដំបងគាត់មកលុកហើយចុងក្រោយខ្វាច់ជន់ដៃដល់អញ្ចឹងដើម្បីឲ្យរឿងហ្នឹងបញ្ចប់ឲ្យទៅ50ម៉ឺនទៅហើយខាងនេះ20ម៉ឺនទៅមិនដឹងថាយ៉ាងណាយ៉ាងណីសម្រាប់បងប្រុសដែលជាម្ចាស់គូកំណើតណាគាត់ថាបងលុយហើយអីហើយដើម្បីកុំឲ្យមានរឿងបែរជាខាងសមត្ថកិច្ចហ្នឹងមករកគាត់ឯណាបាទ
រកគោះរលួយរកអីទៀតណាបាទគាត់ពិបាកមែនតើអញ្ចឹងបាទលើកឡើងពីសមត្ថកិច្ចបាទមួយចំនួនតូចដែលគាត់ហាក់បីដូចជាគិតថាបាទគ្រួសារគាត់ហ្នឹងបាទងាយនឹងគោះដើម្បីយកលុយជួនកាលទៅឃើញគាត់គាត់សូវមានអ្នកចេះច្បាប់ចេះអីចឹងគាត់ជាប្រជាពលរដ្ឋពឹងខ្សោយគាត់មិនសូវចេះច្បាប់ហើយយើងឃើញថាមកដល់បងសំវរអីឧទាហរណ៍ណាគាត់ឃើញថាកូនគាត់ខុសគាត់ទៅសំវរគេឃើញគាត់នឹងដូចថា slow slow អញ្ចឹងបានដៃពេលហ្នឹងទាមបានក៏បានណាអត់ដឹងថាគាត់នៃជីវភាពគាត់សោកសៅមកបានលុយ50ម៉ឺន70ម៉ឺនហ្នឹងគឺលក់សើចអស់មួយតោណាគាត់អាចសឹកនេះចេះគាត់អាចមកសឹកថាអេគ្រួសារហ្នឹងស្រួលស៊ីណាគាត់អាចមកសឹកថាអេគ្រួសារហ្នឹងស្រួលស៊ីអញ្ចឹងយើងធ្វើស៊ីគ្រួសារហ្នឹងមួយមកណា20ម៉ឺនដូចអត់សូវគ្រប់ទេយក30ម៉ឺន40ម៉ឺនទៅមកដើម្បីបញ្ចប់រឿងក្តីអញ្ចឹងបាទជារឿងមួយដែលមិនគួរកើតមានឡើងទេបើសិនជាបញ្ចប់រឿងហើយខាងនោះមិនសូវជាគាត់នឹងមិនជារបួសអីណាចាមិនរបួសបាទធ្ងន់ធ្ងរទេហើយខាងនោះក៏គេព្រមទទួលសំណងទៅហើយបាទបញ្ចប់ទៅវាមានតែរឿងអីច្រើនធំដុំទេប៉ុន្តែវាលីខ្លះខូចមែនគឺគ្រួសារណាគាត់រៀងធូធាទៅហើយរៀងអន់អញ្ចឹងទៅមកគួរហូតណាឲ្យ20ម៉ឺនហើយតែម្ដងពាកដកពាកហ្នឹងតែឲ្យ10ម៉ឺនថែមណា10ម៉ឺនថែមឬក៏20ម៉ឺនថែមតែសម្រាប់ការលើកឡើងពីបងប្អូនប្រជាពលរដ្ឋគឺពិតជាមានរឿងបែបនោះមែនដែលត្រីតែមួយហ្នឹងកំពុងធ្វើឲ្យត្រីផ្សេងផ្សេងហ្នឹងស្អុយតាមខ្លួនហើយណាអរគុណ